ស្សនិកជនសូមស្វាគមន៍មកកានវគ្គទី2សម្រាប់កម្មវិធីជជែកពីច្បាប់និងខ្ញុំសូមបញ្ជាក់ជូនថានៅសប្តាហ៍នេះគឺប្រធានបទសំខាន់សិទ្ធិអ្នកនិពន្ធនិងសិទ្ធិប្រហាក់ប្រហែលលោកអ្នកបានទទួលជ្រាបនៅខ្លឹមសារជាទូទៅរួមហើយថាតើអ្វីទៅជាសិទ្ធិអ្នកនិពន្ធនិងសិទ្ធិប្រហាក់ប្រហែលមកដល់វគ្គនេះនេះខ្ញុំនឹងលើកយកនៅឧទាហរណ៍ជាក់ស្ដែងដែលយើងបានឃើញហើយបច្ចុប្បន្ននេះមានការចម្លងស្នាដៃពីគ្នាទៅវិញទៅមកជាពិសេសគឺបទចម្រៀងនឹងតែម្ដងអ្នកចម្រៀងដើមមិនទាន់ច្រៀងបានប៉ុន្មានផងគឺមានអ្នកយកទៅ cover ផុសនៅក្នុង YouTube អីជាដើមអញ្ចឹងឲ្យចង់ឲ្យលោកមេធាវីបញ្យល់បន្តិចសិននៅក្នុងករណីដែលស្នាដៃនោះត្រូវបានការពារហើយស្រាប់ឬក៏បានចេញផ្សាយជាសាធារណៈហើយស្រាប់តែមានអ្នកយកទៅចម្លងថាតើការចម្លងបែបណាដែលយើងចាត់ទុកថាជាចម្លងដោយខុសច្បាប់បើសិនជាគាត់ចង់ចម្លងដោយស្របច្បាប់តើយើងត្រូវបំពេញទៅនីតិកលក្ខខណ្ឌបែបណាខ្លះដែរបាទសូមអរគុណនិយាយទៅនេះជាសំណួរមួយដែលពាក់ព័ន្ធនឹងការរស់នៅប្រចាំថ្ងៃហើយជាពិសេសគឺជាសំណួរមួយដែលប៉ះពាល់ដល់អារម្មណ៍ផ្លូវចិត្តរបស់អ្នកដែលបង្កើតសារដៃដើមជាការពិតអ្វីដែលជាអង្គហេតុដែលលើកមកទីនេះគឺពាក់ព័ន្ធធ្ងន់ណាពីព្រោះសម័យខ្លួនឯងគាត់ខំប្រឹងប្រែងទៅសេបារោទៅសេនៅចម្រៀងហើយច្រៀងវាបាត់ភ្លេងឡើងមកពេលដែលខ្លួនឯងធ្វើបានរួចរាល់ហើយគិតថាចម្រៀងនឹងល្បីហ៎នឹងធ្វើឲ្យខ្លួនឯងមានចំណូលមួយល្អប្រសើរជាពិសេសឥឡូវតាម YouTube តាម YouTube ហើយនឹងប្រព័ន្ធ Facebook មួយទៀតចុះយើងនិយាយចាស់ពេលដែលគាត់សរសេរឡើងនៅអ្វីដែលខ្ញុំបានរៀបរាប់មិញនេះក៏អបអានយកទៅចោះបញ្ជីទេហើយគាត់គិតថាគាត់ធ្វើទៅមិនសង្ឃឹមថាបាត់គាត់ផ្ទុះខ្លាំងប៉ុណ្្នឹងឯងតទៅគេយក cover ផ្ទុះខ្លាំងចាចាអញ្ចឹងកន្លែងហ្នឹងហើយគឺប៉ះពាល់ធ្ងន់គឺទៅដល់អារម្មណ៍របស់មនោសញ្ចេតនារបស់អ្នកនិពន្ធផ្ទាល់ទី2នោះគឺប៉ះពាល់ទៅដល់ផលប្រយោជន៍របស់គាត់អញ្ចឹងអ្វីដែលគាត់គិតថាស្នាដៃនឹងជារបស់គាត់ផ្ទាល់ហើយផលិតមកថ្មីគាត់ត្រូវទៅចំជីនៅដូចខ្ញុំបាននិយាយអញ្ចឹងនៅអង្គភាពគ្រប់គ្រងសិទ្ធិរួមដែលគេការពារកម្មសិទ្ធិបញ្ញាហើយនឹងសិទ្ធិរបស់អ្នកនិពន្ធហ្នឹងនៅពេលដែលអ្នកដតីចង់ច្រៀងចង់ cover ចង់យកចម្រៀងរបស់គាត់ហ្នឹងមិនបាច់ណាយកទៅធ្វើខារ៉ាអូខេទេសូម្បីតែយកទៅដាក់ក្នុងខារ៉ាអូខេដាក់ spot ទូទាស់ពាណិជ្ជកម្មឬកន្លែងចាក់ផ្សាយដូចជាស្ថានីយ៍ទូទាស់វិទ្យុការពិតយើងត្រូវសុំការអនុញ្ញាតពីម្ចាស់ដើមហ្នឹងអញ្ចឹងណាពីព្រោះការសុំអនុញ្ញាតគាត់ទទួលបានភិលៀបឬក៏ផលប្រយោជន៍អាចទៅជាការជាការទិញស្នាដៃអញ្ចឹងបានទេហាទិញស្នាដៃគាត់យកមកតែគំនិតថាយើងទិញស្នាដៃក៏យើងត្រូវបញ្ជាក់ដែរថាគាត់ជាអ្នកនិពន្ធចា៎តែច្រៀងដោយអ្នកណាឬក៏គាត់ច្រៀងខ្លួនឯងឬក៏មានការចូលរួមសម្ដែងហើយនឹងមានការចូលរួមសហការពិសិដ្ឋផ្សេងៗផលិតអីផ្សេងៗឬក៏ពីផលិតកម្មអីមួយចោះនៅពេលនោះហើយគឺគេត្រូវបានការគាំពារអញ្ចឹងធ្វើឲ្យគាត់នឹងព្យាយាមបង្កើតបទចម្រៀងថ្មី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 ហើយបង្កើតយើងមិនថាបទចម្រៀងមានគំនូរជីវករអប់រំឬក៏ធ្វើជាវីដេអូកំ pl ែងអានឹងគឺជាស្នាដៃថ្មីថ្មីតែបើគាត់ត្រូវបានគេលួចចម្លងនោះគឺទី1ប៉ះពាល់នឹងគុណធម៌នឹងសិលធម៌របស់អ្នកសិល្បៈទី2គឺប៉ះពាល់ដល់វប្បធម៌យើងយើងត្រូវការផលិតនៅសិល្បៈផលិតនៅវប្បធម៌ថ្មីថ្មីហើយយើងត្រូវអភិរក្សនៅវប្បធម៌បើយើងគិតតែលួចចម្លងលួចចម្លងអញ្ចឹងគ្នាដែលផលិតថ្មីនេះស្នាដៃដើមបាក់ទឹកចិត្តចា
គាត់ឆ្ងល់ថាគាត់ផលិតហើយគាត់ពេលខ្លះគាត់ចង់ប្តឹងគាត់ចង់រកស្ថាប័នណាមកជួយការពារគាត់អត់ដឹងធ្វើម៉េចអញ្ចឹងចំណុចនេះហើយអ្នកដែលបង្កើតស្នាដៃថ្មីថ្មីគាត់គួរតែទៅចុះបញ្ជីឲ្យបានត្រឹមត្រូវហើយឬក៏គាត់មានការផ្សាយហើយបើសិនជាអ្នកចង់ cover ចង់ជិះនេះត្រូវសុំការអនុញ្ញាតពីគាត់ឬក៏ពីអ្នកដែលមានសិទ្ធិប្រហែលស្ថាប័នឬក៏យើងហៅផលិតកម្មជំនាញអីចោះគឺត្រូវតែសុំយើងមិនមែនចេះយកទៅ cover ទៅជ្រៀងបន្តអញ្ចឹងធ្វើឲ្យវប្បធម៌យើងហ្នឹងអត់រីកចម្រើនទៅមុខទេអញ្ចឹងយើងគួរតែធ្វើអ្វីមួយដែលជាការបង្កើតថ្មីហើយធ្វើអ្វីមួយឲ្យវាត្រឹមត្រូវតាមច្បាប់ចានឹងមានការអនុញ្ញាតពីម្ចាស់ដើមចាទី2ការចម្លងការ cover ហ្នឹងគឺប្រើសម្រាប់តែឯកជនម្នាក់ឯងដូចខ្ញុំនិយាយច្រៀងគឺសម្រាប់តែខ្លួនឯងម្នាក់យើងកុំទៅផ្សព្វផ្សាយជាសាធារណៈកុំយកទៅធ្វើពាណិជ្ជកម្មឬក៏ជាអាជីវកម្មអាហ្នឹងក៏បានដែរទី3ការចម្លងទៀតគឺចម្លងក្នុងផលប្រយោជន៍សាធារណៈដូចជាយើងដាក់ចូលក្នុងបណ្ណាល័យក្នុងការអប់រំអីមួយក្នុងការបញ្យលអីមួយអាហ្នឹងក៏អត់ត្រូវមានទោះមានតនណាចាអញ្ចឹងចំណុចទាំងអស់នេះគឺបញ្ហាចម្បងគឺមានការអនុញ្ញាតទី2គឺដូចខ្ញុំបានរៀបរាប់គឺតម្រូវការតាមច្បាប់និងជួនអាយុជនទេយើងអាចលើសពីនឹងបានទេលោកមេធាវីមុននេះបន្តិចលោកមេធាវីបានបញ្ជាក់ថានៅពេលដែលយើងបង្កើតបានស្នាដៃនិយាយឲ្យសួរស្ដាប់ឧទាហរណ៍ចាក់ស្ដែងបទចម្រៀងអញ្ចឹងទៅបទចម្រៀងថ្មីឬក៏នារីគេច្រឡំគេតែនិយាយថា original song អីអញ្ចឹងបើថាគាត់និពន្ធស្នាដៃទាំង lyric ទាំងអីទំនុកឃ្លេអីគឺថ្មីទាំងអស់អញ្ចឹងថាតើគាត់តัวតែយកទៅចុះបញ្ជីទើបនៅពេលដែលមានអ្នក cover យើងអាចបដិងបានឬក៏យ៉ាងម៉េចដែរព្រោះមុននេះលោកមេធាវីបានបញ្ជាក់ថានៅពេលដែលស្នាដៃនឹងបានចេញផ្សាយជាសាធារណៈហើយគឺស្មើនឹងស្នាដៃនេះត្រូវបានការពារដោយច្បាប់ទោះបើជិះមិនចុះបញ្ជីក៏ដោយចុះបើសិនជាមានអ្នកយកទៅ cover ហើយយើងអត់បានចុះបញ្ជីទេតែយើងប្តឹងគេបានឬក៏អត់ចំណុចនេះយើងនៅតែប្តឹងបានដូចខ្ញុំបញ្ជាក់អញ្ចឹងចារ5នៃច្បាប់សិទ្ធិអ្នកនិពន្ធសិទ្ធិប្រហែលគឺបានបញ្ញត្តិគឺស្នាដៃហ្នឹងគឺត្រូវបានផ្សាយជាសាធារណៈទោះមិនមានការចុះបញ្ជីក៏ដោយចាក៏ប៉ុន្តែនៅពេលដែលយើងចុះបញ្ជីគឺវាមានការអភិរក្សទៅដល់ទីជាតិអូអ្នកទទួលមកដាក់បន្តថ្ងៃក្រោយយើងអត់មានជីវិតអាភិស្រ័យឡើយចឹងនឹងចំណុចហ្នឹងអញ្ចឹងនៅពេលដែលយើងចង់ប្តឹងឬក៏ចង់ការពារស្នាដៃយើងយើងត្រូវបង្ហាញអំពីផុសតាងដែលយើងបង្កើតមុននៅថ្ងៃណាពេលណាម៉ោងណាហើយអ្នកចម្លងយើងនឹងចេញថ្ងៃណាខែណាម៉ោងណាឆ្នាំណាអញ្ចឹងចំណុចទាំងអស់នេះហើយហើយបើយើងមានការគាំពៀដោយច្បាប់ជាទូទៅយើងឯកសារគតិយុត្តនឹងធ្វើបណ្ដឹងមួយគឺត្រូវការឯកសារគតិយុត្តអញ្ចឹងយើងសួរថាឯកសារគតិយុត្តគឺចេញដោយអ្នកណាគឺស្ថាប័នដែលមានសមត្ថកិច្ចចាអញ្ចឹងជាផ្លូវច្បាប់យើងមិនបាច់ចោទបញ្ជីក៏យើងមានសិទ្ធិបណ្ដឹងដែរតែដើម្បីឲ្យបណ្ដឹងយើងរឹងមាំការពៀនៅបណ្ដឹងរបស់យើងយើងត្រូវតែមានផុសតាងមួយដែលជាឯកសារគតិយុត្តថាយើងបានចុះបញ្ជីថ្ងៃនេះអញ្ចឹងទៅចាអញ្ចឹងយើងយកអាហ្នឹងជាផុសតាងដើម្បីធ្វើការបណ្ដឹងប្រឆាំងទៅនឹងបុគ្គលដែលបំពានលើសិទ្ធិអ្នកនិពន្ធរបស់យើងចាបច្ចុប្បន្ននេះក្រៅពីបទចម្រៀង original song ក៏យើងបានឃើញដែរថាមានការ cover បទចម្រៀងពីដើមអាចថារបស់លោកតាស៊ិនស៊ីសមុទ្រលោកយាយរស់សេរីសុធាលោកយាយប៉ែនរ៉ននិងតារាចម្រៀងមរតកដើមពីមុនដោយអ្នកចម្រៀងឥឡូវនេះគាត់ឬក៏ផលិតកម្មមួយចំនួននេះខ្ញុំសូមនិយាយមួយចំនួនមិនចំឈ្មោះទេ
ធ្លាប់បានយកបទចម្រៀងពីដើមមកច្រៀងឡើងវិញដោយតារាចម្រៀងថ្មីប៉ុន្តែដោយរក្សានៅទំនុកច្រៀងដដែលគ្រាន់តែកែភ្លេងពីយឺតមកលឿននៅឧបករណ៍សម័យថ្មីឯជាដើមណាដែលមានការលើកឡើងថាបើមិនយកច្រៀងបទទាំងអស់ហ្នឹងអាចកប់ចោលលែងមានអ្នកនឹកឃើញឯជាដើមសម្រាប់លោកមេធាវីកន្លែងចំណុចនេះថាតើមានការទាស់ខុសឆ្គងដែរឬក៏អត់ទេនៅពេលដែលអ្នកដែលគាត់យកមក cover គាត់បានលើកឡើងថាដើម្បីអភិរក្សទៅវិញនោះចា៎បាទអរគុណនឹងសំណួរនេះសំណួរនេះនិយាយទៅគឺពិសេសចាហើយក៏មានអ្នកចោតសួរជាច្រើនដែរពាក់ព័ន្ធនឹងការយកមកទាំងស្រុងចាឬក៏យកមកកែសម្រួលបន្តិចបន្តួចចាអញ្ចឹងចំណុចហ្នឹងជាយោបល់ខ្ញុំហើយជាផ្នែកច្បាប់គឺវាប៉ះពាល់ធ្ងន់ណាស់ទី1ទៅលើគុណធម៌និងសិលធម៌របស់អ្នកសិល្បៈចាយើងមើលថាបើសិនជាយើងមិនយកបទចាស់ចាស់មកច្រៀងថាវានឹងបាត់សាបយើងអាចកោះរំលងអត់ទេក៏មិនតែយើងមានគិតថាអ្វីដែលតង្វើយើងធ្វើនោះវាប៉ះពាល់ទៅលើសិទ្ធិសិលធម៌និងសិទ្ធិបេតិកភណ្ឌរបស់អ្នកចម្រៀងហ្នឹងឬក៏អ្នកនិពន្ធហ្នឹងឬក៏ផលិតកម្មហ្នឹងឯងក៏ប៉ុន្តែក្នុងលក្ខខណ្ឌនេះខ្ញុំសូមនិយាយឲ្យដាច់ប្រសិនបើជាគាត់មានការអនុញ្ញាតត្រឹមត្រូវពីម្ចាស់សិទ្ធិទីយាតឬក៏ផលិតកម្មយើងហៅថាអ្នកសិទ្ធិដែលមានសិទ្ធិហាប់ហែណាគឺអត់ខុសទេចាអត់ខុសទេណាខុសទេក៏ប៉ុន្តែបើគាត់យកមកដោយមិនមានការអនុញ្ញាតទោះជាកែមួយផ្នែកឬក៏កែលំនាំថាទៅយឺតទៅលឿនលឿនទៅយឺតគឺជាការរំលោភបំពានលើសិទ្ធិរបស់អ្នកនិពន្ធនិងសិទ្ធិហាប់ហែហើយគឺវាមានទោសទណ្ឌក្នុងច្បាប់ផងដែរអញ្ចឹងយើងគិតថាតោះតែយើង cover តោះតែយើងយកបាត់ចាស់ចាស់មកច្រៀងបានដបីមែនអញ្ចឹងហើយបានច្បាប់ស្ដីពីសិទ្ធិអ្នកនិពន្ធសិទ្ធិហាយគេការពារកុំឲ្យតែយើងចេះតែយកបាត់គេមកច្រៀងយើងត្រូវតែបង្កើតថ្មីខ្លួនឯងទៅធ្វើឲ្យវិញដូចថ្មីថ្មីពេលដែលយើងបង្កើតថ្មីគឺយើងមានមោទនភាពលើខ្លួនឯងណាចាអញ្ចឹងចំណុចហ្នឹងគឺជាទស្សនវិជ្ជាច្បាប់ហើយនឹងជាគុណធម៌នៃវប្បធម៌យើងហើយនឹងជាគុណធម៌សិលធម៌របស់អ្នកសិល្បៈគួកុំធ្វើអញ្ចឹងចាបើយើងនិយាយថាគួកុំធ្វើអញ្ចឹងវាអាចនិយាយថាមានជម្រើសពីរធ្វើក៏បានមិនធ្វើក៏បានប៉ុន្តែអាស្រ័យទៅលើអ្នកសម្រេចចិត្តធ្វើឬក៏មិនធ្វើប៉ុន្តែសម្រាប់ច្បាប់វិញថាតើមានការដាក់ទោសទណ្ឌទេប្រសិនបើយើងយកបក cover ច្រៀងឡើងវិញធ្វើឡើងវិញដោយមិនមានការអនុញ្ញាតតើសំណងកម្រិតបែបណាឬក៏អាស្រ័យទៅលើការទាររបស់ទីយាតឬក៏របស់ក្រសួងសម័យដែលទទួលបញ្ចុះបញ្ជីនឹងអូខេសំណួរហ្នឹងបាទខ្ញុំប្រាប់ថាគួកុំធ្វើឡើងវិញនេះគឺចង់បញ្ជាក់ថាបើសិនជាគាត់ធ្វើទៅគឺផ្ទុយច្បាប់ចាទី1ម្ចាស់សម័យហ្នឹងដែរជាម្ចាស់សិទ្ធគាត់មានសិទ្ធប្តឹងពាក់ព័ន្ធនឹងសំណងវិជ្ជាសនកម្មនៃការខូចខាតហ្នឹងទី1ទី2វាពាក់ព័ន្ធនឹងទោសទណ្ឌព្រហ្មទណ្ឌដែលយើងមានបញ្ញត្តិក្នុងច្បាប់ស្តីពីសិទ្ធអ្នកនិពន្ធនិងសិទ្ធបាបាគឺវាអាស្រ័យទៅលើទី1របស់យើងអញ្ចឹងការគាត់តែជ្រៀងឡើងវិញគឺមានទោសផ្សេងចាការផលិតគឺមានទោសផ្សេងការនាំចូលការចែកចាយគឺមានទោសផ្សេងអញ្ចឹងគឺបែងចែកទៅលើអំពើរបស់បុគ្គលម្នាក់ម្នាក់ហ្នឹងហើយកម្រិតដាក់ទោសហ្នឹងគឺផ្សេងផ្សេងគ្នាទាំងអស់ចាបាទមួយវិញទៀតលោកមេធាវីនាងខ្ញុំក៏បានឃើញដែរក្រៅពីបទចម្រៀងដែលយើងបានលើកឡើងបាញ់មិញនេះ
បច្ចុប្បន្ននេះគឺអ្នកបកកាយខាង technology ឬក៏គេហៅថា YouTuber ណាដែលគាត់ផលិតជា YouTube ដើម្បីបាន view បានចំណូលពីការចូលមើលរបស់ទស្សនិកជនឬក៏អ្នកចូលមើលហ្នឹងនៅពេលដែលមានដូចជាការ live Facebook វាគាត់ live លក់លេគាត់ live វីដេអូណាដែលមានការចាប់អារម្មណ៍ពីមហាជនអញ្ចឹងចាស់ស្រាប់តែថាគាត់យកវីដេអូទាំងអស់ហ្នឹងណាទៅកាប់ដាក់នៅក្នុង channel YouTube របស់គាត់ហើយម្ចាស់ដើមក៏អត់បានដឹងដែរតើចរិតហ្នឹងវាខុសឆ្គងដែរឬក៏អត់ទេហើយវាចាត់ទុកថាជាសិទ្ធិអ្នកនិពន្ធឯខណៈដែរឧទាហរណ៍ថានេះខ្ញុំអ្នកលក់លេស្រាប់តែនិយាយប្រធានបទអីមួយមានការចាប់អារម្មណ៍ពីមហាជនហើយលោកមេធាវីជា YouTuber យកវីដេអូរបស់ខ្ញុំទៅកាត់លាយឡំអីបច្ចេកទេសទៅដាក់ចូលនៅក្នុង YouTube ដើម្បីបានដូចអាហ្នឹងវាជាចំណុចខុសឆ្គងដែរឬក៏អត់ទេចំណុចហ្នឹងគឺចំណុចខុសច្បាប់ហ្មងអូចាខុសឆ្គងគឺខុសច្បាប់តែម្ដងចាទី1គឺប៉ះពាល់គេហៅថាសិទ្ធិបុណភាពលើរូបរាងកាយគាត់ហ្នឹងចាចាពាក់ព័ន្ធនឹងការយករូបគាត់ទៅបង្ហោះទៅអីហ្នឹងវាចូលជូនណាវាអាចទៅជាការបោះហាគេគាត់ហើយចាទី1ទី2គឺពាក់ព័ន្ធនឹងយកសកម្មភាពអ្វីដែលគាត់បានធ្វើហ្នឹងទៅបង្ហោះដោយគ្មានការអនុញ្ញាតពីគាត់ក្នុងគោលបំណងមួយធ្វើអាជីវកម្មចាចាហើយនៅទទួលផលប្រយោជន៍ចាវាជាអំពើខុសច្បាប់ចាអាចចុងក្រោយចង់ឲ្យលោកមេធាវីបន្ថែមនឹងជាការផ្ដល់នៅអនុសាសន៍បន្ថែមទៀតថាតើដើម្បីឲ្យស្នាដៃមានការបង្កើតថ្មីថ្មីប្រយោជន៍ដល់អ្នកនិពន្ធទាំងពីមុនទាំងអ្នកនិពន្ធយុវវ័យសម័យថ្មីថាតើប្រជាពលរដ្ឋទាំងអស់គ្នាគួរចូលរួមបែបណាជំរុញបែបណាដើម្បីឲ្យសិទ្ធិអ្នកនិពន្ធនិងសិទ្ធិបហបហានៅកម្ពុជានឹងទទួលបាននៅការគោរពនិងការចូលរួមទាំងអស់គ្នាបាទនិយាយទៅជាចុងក្រោយនេះក្នុងនាមខ្ញុំជាប្រជាជននិងប្រជាជាតិខ្មែរគឺមានតាយុបាល់សំណុំពលដល់បងប្អូនប្រជាពលរដ្ឋក៏ដូចជាយុវជននិងក្មេងៗចំណងក្រោយនឹងឲ្យខិតខំទី1រៀនសូត្រទី2ប្រជាពីអ្វីជាអបាយមុខហើយត្រូវធ្វើអ្វីៗដែលជាការបង្កើតថ្មីចាគិតអំពីចេញពីប្រាជ្ញាចេញពីស្មារតីនិងអារម្មណ៍មនោចេតនាខ្លួនឯងធ្វើអ្វីដែលថ្មីថ្មីគឺគោលបំណងគឺដើម្បីតែខ្លួនឯងក្រុមគ្រួសារសង្គមជាតិទាំងមូលហើយជាពិសេសគឺយើងធ្លាប់មានពាក្យស្លោកមួយគេហៅថាបាបវធររលីជាតិរលត់ចាបាបវធរពុនរីជាតិកានកាចាអញ្ចឹងចំណុចហ្នឹងហើយយើងត្រូវតែអភិរក្សនៅអ្វីដែលជាតម្លៃសិល្បៈនៅអ្វីដែលជាតម្លៃវប្បធម៌ជាតិយើងពីព្រោះជាតិយើងមានវប្បធម៌ទ្រង់ថ្កើណាចឹងជាតិយើងមានកិត្តិយសនុភាពតាំងពីដើមមកចឹងយើងគួរតាគុំធ្វើអ្វីមួយដែលបំពេញច្បាប់បំពេញទៅលើសិទ្ធិអ្នកដទៃគួរគុំចំឡងស្នាដៃរបស់គេគុំតាយកត្រាប់ចាតាមគេដើម្បីឲ្យខ្លួនឯងចង់បានល្បីហើយបានផលប្រយោជន៍អំពីការលុបចម្លងហ្នឹងចាចាអញ្ចឹងយើងត្រូវជៀសផុតកន្លែងហ្នឹងបាទសូមអរគុណសូមអរគុណលោកមេធាវីសាជាថ្មីសម្រាប់ការចូលរួមបកស្រាយទៅលើប្រធានបទដែលកំពុងតែមានការចាប់អារម្មណ៍ទៅលើប្រធានបទសិទ្ធិអ្នកនិពន្ធនិងសិទ្ធិបហបហែលជាពិសេសគឺការលុបចម្លងស្នាដៃបទចម្រៀងពីដើមទៅដើមឬក៏បទចម្រៀងថ្មីដែលជា original song ហើយទាំងម្ចាស់ដើមគេមិនទាន់បានទទួលផលប្រយោជន៍ផងខ្លួនបានយកទៅ cover នៅក្នុងបំណងមិនមែនត្រឹមតែកំសាន្តខ្លួនឯងទេមានបំណងធ្វើអាជីវកម្មទៅលើស្នាដៃរបស់អ្នកដទៃថែមទៀតទស្សនិកជនជាទីគោរពនិងទីមេត្រីកម្មវិធីជជែកពីច្បាប់នៅសប្តាហ៍នេះក៏បានឈានមកដល់ទីបញ្ចប់ហើយសូមអរគុណសម្រាប់ការតាមដានទស្សនារបស់លោកអ្នកគណៈនេះនាងខ្ញុំសូដាវ៉ាន់រួមជាមួយនឹងវាគ្មិនកិត្តិយសសូមអរគុណនិងសូមគោរពលា